ហើយព្រះធម៌នេះគឺមានតម្លៃត្រង់ថាព្រះសម្មាសម្ពុទ្ធព្រះអង្គចំណាយបច្ចុប្បន្នអាយុរបស់ព្រះអង្គចំនួន45ឆ្នាំគឺដើម្បីពោលសម្ដែងពធប្រោះសត្វទាំងឡាយអញ្ចឹងយើងមិនលំបាកដូចជាព្រះសម្មាសម្ពុទ្ធទេដែលព្រះអង្គត្រូវស្វែងរកពធនឹងដោយខ្លួនឯងធ្វើនៅទុក្ករកិរិយាជាដើមហ្នឹងគឺលំបាកក្រៃលែងដែលគ្មានសត្វបុគ្គលណាធ្វើដោយព្រះអង្គទេសូម្បីតែបុគ្គលដែលជាអ្នកប្រព្រឹត្តនៅទុក្ករកិរិយាក្នុងសម័យនោះសម្បូរក៏ប៉ុន្តែនៅតែមិនចាត់ទុកថាអស្ចារ្យខ្លាំងបំផុតទេនៅមានកម្រិតមានតែព្រះសម្មាសម្ពុទ្ធទេដែលព្រះអង្គធ្វើនោះគឺក្រៃលែងជាងគេក្នុងគម្ពីរដែលជាសតន្តវៃដកនោះសម្ដែងពីការធ្វើទុក្ករកិរិយានេះអឺពួកសាសនាដតីឬក៏ពួកលទ្ធិដតីដែលគេមានប្រកដីធ្វើឲ្យលំបាកកាយដែរប៉ុន្តែជួនកាលគេបរិភោគហ្នឹងអឺមួយចំអែតអីចឹងទៅមួយថ្ងៃឬក៏មួយទូកដៃអីចឹងទៅប៉ុន្តែព្រះសម្មាសម្ពុទ្ធគឺមិនត្រឹមតែមួយទូកដៃទេបើសិនជាល្ងឬក៏សដែកហ្នឹងគេបរិភោគមួយថ្ងៃមួយទូកដៃព្រះសម្មាសម្ពុទ្ធការដែលព្រះអង្គស្វែងរកនៅមោខធម៌គឺព្រះនិព្វានហ្នឹងគឺបរិភោគតែមួយគ្រាប់ទេបរិភោគតែមួយគ្រាប់ទេហ្នឹងគឺត្រូវតស៊ូលំបាកក្រៃលែងដើម្បីបានត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធហើយអ្វីដែលយើងអាចទទួលបានពីព្រះសម្មាសម្ពុទ្ធគឺការស្ដាប់ធម៌របស់ព្រះអង្គឲ្យបានយល់ចូលចិត្តហើយប្រព្រឹត្តទៅបាននៅធម៌នោះសំគួរដល់ធម៌ការប្រព្រឹត្តទៅបាននៅធម៌ដ៏សំគួរដល់ធម៌វាមានន័យថាមានទាំងធម៌និងវិន័យនឹងឯងអញ្ចឹងយើងជាក្រហោះក៏ដោយជាអ្នកបួសក៏ដោយគឺមានវិន័យមានវិន័យឈ្មោះថាជាឧបាសកឧបាសិកាមានន័យថាម៉េចទេឧបាសកឧបាសិកានេះវាខុសតែលឹងឯណាអឺឧបាសកៈគឺជាពងលឹងមែនទេឧបាសិកាគឺអាករណអត្ថិលឹងអាហ្នឹងជាក្បួនបាលីវាគ្រាន់តែខុសហើយប៉ុន្តែបើអត្ថន័យគឺឧបាសកៈដូចគ្នាត្រង់ថាអ្នកដែលចូលទៅអង្គុយចិត្តចូលទៅគៀកព្រះរតនត្រ័យហ្នឹងឧបាសកឧបាសិកាអញ្ចឹងការយើងចូលទៅអង្គុយចិត្តអង្គុយគៀកនៅព្រះរតនត្រ័យគឺក្នុងន័យថាយើងជាអ្នកគិតគៀកជាមួយនឹងពុទ្ធពធប្រសង្ឃហើយពុទ្ធយើងមិនមែនទៅអង្គុយគិតចិត្តព្រះអង្គពុទ្ធរូបនឹងទេគឺមានន័យថាយើងចូលទៅស្ដាប់សិក្សាអវាទរបស់ព្រះអង្គនឹងឯងគឺឈ្មោះថាយើងចូលទៅកាត់គៀកជាមួយនឹងព្រះអង្គអញ្ចឹងពេលដែលយើងជាឧបាសកឧបាសិកានេះគឺមានន័យថាជាអ្នកមានព្រះពុទ្ធព្រះធម៌ព្រះសង្ឃឯងជារតនៈជាសរណៈជាសរណៈហ្នឹងមានន័យថាម៉េចដែលយើងសូត្រពុទ្ធាំសរណង្កច្ឆាមិពុទ្ធាំសរណង្កច្ឆាមិនេះណាកណានេះតាអញ្ចឹងគឺពុទ្ធាំគឺសំដៅដល់តួព្រះសម្មាសម្ពុទ្ធឬក៏យើងនិយាយតាមអត្ថន័យនៃពាក្យហ្នឹងថាសំដៅដល់បុគ្គលដែលត្រាស់ដឹងត្រាស់ដឹងហ្នឹងត្រាស់ដឹងនៅអីគឺត្រាស់ដឹងនៅសច្ចៈសច្ចធម៌ត្រាស់ដឹងនៅការពិតនៃទុក្ខការពិតនៃសុខដ៏ពិតប្រាកដហើយព្រះអង្គខ្លួនឯងគឺពេលដែលត្រាស់ដឹងហ្នឹងគឺមិនមែនគ្រាន់តែចេះទេបានន័យថាដឹងពីថាអ្វីជាទុក្ខពិតប្រាកដដឹងច្បាស់ហើយដឹងផ្លូវទៅកាន់ទីរំលត់ទុក្ខហ្នឹងហើយដឹងសុខនៅកន្លែងណាហើយបានធ្វើផ្លូវទៅកាន់ទីសុខហ្នឹងហ្នឹងពុទ្ធគឺអស្ចារ្យត្រង់កន្លែងហ្នឹងមិនអស្ចារ្យកន្លែងអីផ្សេងទេណាយើងជួនកាលយើងមិនស្គាល់ទាំងទុក្ខហ្នឹងផងយើងសម្គាល់ថាជីវិតហ្នឹងជាសុខអីទៅដោយអំណាចនៃមោហៈអវិជ្ជាបិទបាំងណាហ្នឹងចឹងមោហៈអវិជ្ជាបិទបាំងទៅក៏មិនឲ្យសម្គាល់ត្រូវថាជីវិតនេះជាទុក្ខទោសដោយប្រការណាទេខ្ញុំសូមបញ្យល់ទាក់ទងនឹងពុទ្ធាំសរណង្កច្ឆាមិសិននឹងថាបើសម្រាប់យើងអ្នកសិក្សាសម្រាប់ញាតិញោមដែលជាអ្នកមានប្រកដីសិក្សាធម៌ មិនជាលំបាកយល់ទេពុទ្ធាំសរណង្កិច្ឆាមិហ្នឹងវាជាពាក្យបាលីមួយដែលមានន័យថាខ្ញុំបករណាឬក៏ខ្ញុំព្រះអង្គឬក៏ខ្ញុំនឹងឯងសូមដល់នៅព្រះពុទ្ធនឹងឯងជាទីពឹងឬក៏ថាជាទីរលឹកទីពឹងឬក៏ទីរលឹកអញ្ចឹងណាទីពឹងមានន័យថាពឹងព្រះអង្គពឹងព្រះសម្មាសម្ពុទ្ធដើម្បីឲ្យបានសុខដូចព្រះអង្គដែរដោយសារព្រះពុទ្ធព្រះអង្គមានទីពឹងព្រះអង្គមានទីពឹងខ្លួនឯងហើយព្រះអង្គធ្វើទីពឹងឲ្យគេទៀតទីពឹងខ្លួនឯងគឺព្រះអង្គបានដល់នៅអមតៈធម៌ណាបានដល់នៅធម៌អមតៈមិនចេះស្លាប់មិនចេះកើតទេអមតៈតាន់ហ្មងហ្នឹងហើយព្រះអង្គបានធ្វើនៅទីពឹងឲ្យយើងទាំងឡាយដោយការពោលបញ្យលនៅធម៌នេះក្នុងពធទាំងឡាយអញ្ចឹងពេលដែលយើងយកទៅពឹងព្រះអង្គទៅបានសេចក្តីសុខផ្លូវចិត្តជាដំបូងហើយបន្ទាប់មកគឺយើងអាចរំលត់ទាំងសេចក្តីទុក្ខដែលមានតាមផ្លូវកាយទៀតដោយការចូលទៅកាន់ព្រះនិព្វានតែជាទីរំលត់ទុក្ខដ៏ពិតប្រាកដហ្នឹងហើយព្រះនិព្វាននេះវាមិនមែននៅកន្លែងណាទេគឺបានន័យថាព្រះនិព្វាននោះគឺនៅក្នុងចិត្តរបស់យើងអញ្ចឹងពេលណាដែលចិត្តរបស់យើងស្ងប់ចាកកិលេសទាំងឡាយលោភៈទោសៈមោហៈនោះគឺជានិព្វានព្រោះនិព្វានមានន័យថាជាតួធម៌ដែលផុតចាកនៅតណ្ហាអញ្ចឹងតណ្ហានេះគឺសំដៅដល់ចំណងការជាប់ជំពាក់ការស្អិតការប្រកាន់នៅក្នុងរូបសម្លេងរូបវេទនាសញ្ញាសង្ខារវិញ្ញាណគឺបញ្ចខន្ធនេះរូបរាងកាយយើងណាហ្នឹងអញ្ចឹងពេលណាដែលយើងមានការប្រកាន់មមនៅរូបវេទនាសញ្ញាសង្ខារវិញ្ញាណនេះថាជាខ្លួនវាមានន័យថាយើងមិនអាចបានប្រសពនៅព្រះនិព្វានទេនិព្វានមិនមែនជាអីទេនិព្វានគឺជាអារម្មណ៍ណានិព្វានជាអារម្មណ៍មានន័យថាម៉េចដូចជាយើងគិតទៅដល់រឿងអីមួយយើងគិតទៅដល់រឿងនៅផ្ទះយើងគិតចេញអញ្ចឹងមានន័យថាយើងគិតទៅយើងដឹងថានៅផ្ទះយើងមានស្អីស្អីស្អីខ្លះហើយយើងដឹងអញ្ចឹងអញ្ចឹងអារបស់ដែលមាននៅក្នុងផ្ទះហ្នឹងបានន័យថាជាអារម្មណ៍ជារបស់ដែលសម្រាប់យើងដឹងកើតអញ្ចឹងនិព្វានដូចគ្នានិព្វានគឺជាអារម្មណ៍និព្វានមិនមែនទីកន្លែងមិនមែនជាទីតាំងមិនមែនអត់ហើយក៏មិនមែនសូន្យអញ្ចឹងបើព្រះនិព្វានគឺសូន្យគឺមិនកើតគឺព្រះពុទ្ធព្រះអង្គមិនឲ្យថាសូន្យទេដោយសារអីបើយើងនិយាយថាសូន្យវាគូជាមួយនឹងអត់មែនទេអត់សូន្យគូជាមួយនឹងមានព្រោះតែមានទៅវាអាចសូន្យដូចពាក្យគេថាអ្នកមានរក្សាក្រអឺអ្នកមានរក្សាខ្សន្នមានន័យថាតើតើមានអ្នកក្រទៅមានអ្នកមានអញ្ចឹងទៅអញ្ចឹងតើតើរឿងមានសូន្យវាតើតើមានរបស់មានន័យថាវាមានអាអត់សូន្យហើយមាន1 2 3 4 5ហើយទៅវាមានសូន្យតែបើអា2 3 4 5ហ្នឹងក៏មិនមានតែយើងទៅបានសូន្យមកពីណាបើមិនមានអ្នកក្រទេតើមានអ្នកមានទេហ្នឹងគឺក្នុងន័យអញ្ចឹងព្រះនិព្វានហ្នឹងគឺមិនសូន្យទេព្រោះវាអត់មានរាប់ចូលនៅក្នុងរបស់មាននៅក្នុងលោកនេះទេដែលយើងថាព្រះនិព្វានសូន្យព្រោះយើងសម្គាល់ថានៅក្នុងលោកនេះវាមានចេះចេះចេះវាមានការដឹងការសប្បាយការអីចេះយើងថានិព្វានហ្នឹងសូន្យទៅព្រោះសូន្យចាហ្នឹងហ្នឹងយើងសម្គាល់ថាសូន្យអញ្ចឹងប៉ុន្តែបើកណាតែបើនិព្វានបើយើងហៅថាសូន្យក៏ហៅថាសូន្យបានព្រោះសូន្យចានៅតណ្ហាឬក៏សូន្យចាកលេសហ្នឹងឯងហ្នឹងសូន្យគឺសូន្យអញ្ចឹងអញ្ចឹងគឺព្រះសម្មាសម្ពុទ្ធព្រះអង្គដល់នៅទីពឹងនឹងឯងដែលជាទីពឹងដ៏ទៀងទាត់ត្រង់ថាយើងគ្រប់គ្នាត្រូវលំបាកដោយការកើតចាស់ឈឺស្លាប់តទៅទៀតចំណែកព្រះសម្មាសម្ពុទ្ធអត់ទេមិនមានរឿងអីដែលត្រូវកើតចាស់ឈឺស្លាប់អីតទៅទៀតទេហើយកាលណាដែលកើតគឺជាទុក្ខហើយកើតហើយត្រូវវាមានន័យថាកើតគឺបដិសន្ធិណាហ្នឹងជាតិណាជាតិហ្នឹងហើយបន្ទាប់ពីជាតិទៅវាមានអីទៀតជាតិហើយមានអីទៀតអង្គសិតជាតិទុក្ខជារឿងសុខណាជាតិទុក្ខណាយតាណាជាតិតទៅពីមានជាតិហើយមិនមានឆ្ងាញ់ទេណាជាតិមិនរសជាតិទេណាគេថាអី ហើយឆាន់ឧទាហរណ៍ថាឆាន់ភេសជ្ជៈទៅដូចមានជាតិហ្នឹងមិនមែនជាតិហ្នឹងណាជាតិនេះអាហ្នឹងក៏ជាតិដែរប៉ុន្តែវាគ្រាន់តែជាសតិសស័ព្ទណាតែន័យអត់ដូចគ្នាទេន័យខុសគ្នាអញ្ចឹងគឺជាតិនេះមានន័យថាជាតិគឺកិរិយាកើតឬក៏ការកើតអញ្ចឹងការកើតគឺជាទុក្ខទុក្ខដោយអីគេទុក្ខដោយពេលដែលយើងកើតមកហើយវាមានត្រូវមានជារាព្យាធិគឺជំងឺមរណៈសេចក្តីស្លាប់ជាទីបំផុតហើយយើងស្ថិតនៅក្នុងរង្វង់ហ្នឹងអញ្ចឹងគឺមានតែពឹងព្រះសម្មាសម្ពុទ្ធទេទើបអាចគេចពីរឿងហ្នឹងផុតហ្នឹងចឹងហើយបានយើងយកព្រះពុទ្ធនឹងឯងជាទីពឹងណាពុទ្ធាំសរណង្កិច្ឆាមិគឺយកជាទីពឹងគឺទីពឹងអញ្ចឹងយកធម៌របស់ព្រះអង្គយកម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 កប្រតិបត្តិនេះប្រតិបត្តិដល់សំគោដល់ធម៌នេះអញ្ចឹងណាហើយដូចថាប្រតិបត្តិដល់សំគោដល់ធម៌ហ្នឹងដូចយើងបានដឹងថាធម៌ហ្នឹងគឺវាមានធម៌ផងវាមានវិន័យផងយើងជាកុហកអញ្ចឹងទៅត្រូវប្រព្រឹត្តដល់សិក្ខាបទទាំងឡាយ5អញ្ចឹងទៅយ៉ាងហោចណាស់ត្រូវបាន5ដែរបើសិនជាយើងជាបាសកបាសិកាហ្នឹងហើយព្រោះយើងជាអ្នកចូលគៀកគិតជាមួយនឹងព្រះសម្មាសម្ពុទ្ធជាមួយនឹងព្រះធម៌ជាមួយនឹងព្រះសង្ឃហើយអញ្ចឹងគឺយ៉ាងហោចណាស់ត្រូវមានសិល5អញ្ចឹងទៅ